ភាពសុខសុវត្ថិភាពមិនថាមកលក្ខណៈ single ឬក៏មានដៃគូឬក៏អាចជាលក្ខណៈ family ខ្នាតតូចខ្នាតធំគឺមានសុខសុវត្ថិភាពទាំងអស់ដោយសារទីនេះគឺជាទីកន្លែងឯកជនបាទអញ្ចឹងគាត់មានការការពារថាវាខ្លាចអញ្ចឹងគឺវាមានធម្មជាតិហើយវាមានការការពារយ៉ាងមានសុវត្ថិភាព